នសង្ស័យចំនួន2នាក់ពាក់ព័ន្ធករណីជួញដូរគ្រឿងញៀនត្រូវបានកម្លាំងសមត្ថកិច្ចស្រាវជ្រាវនិងឃាត់ខ្លួនបានហើយសូមស្វាគមន៍មកកាន់អគារជាសំណាងផ្ទេរប្រាក់និងបដោប្រាក់អគារជាសំណាងមានសេវាកម្មជាច្រើនដូចជាបដោប្រាក់គ្រប់ប្រភេទដកប្រាក់ផ្ទេរប្រាក់ក្នុងស្រុកនិងក្រៅស្រុកផ្ទេរប្រាក់ដកប្រាក់តាមរយៈវិញ25ខេត្តក្រុងជាពិសេសលោកអ្នកក៏អាចបង់វិក័យប័ត្រទឹកភ្លើងនិងវិក័យប័ត្រផ្សេងផ្សេងជាច្រើនទៀតអគារជាសំណាងផ្ដល់ជូននូវសុវត្ថិភាពទំនុកចិត្តខ្ពស់សេវាកម្មរហ័សទាន់ចិត្តកាលពីថ្ងៃ10ខែមករាឆ្នាំ2022កម្លាំងការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានសហការជាមួយកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការនគរបាលខេត្តបាត់ដំបងឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះជាសវណ្ណបញ្ញការភេទស្រីអាយុ29ឆ្នាំមុខរបរអ្នកលក់អនឡាញជាអ្នកទទួលគ្រឿងញៀនពីភ្នំពេញញ៉ាតាមក្រុមហ៊ុនដឹកជញ្ជូនវិរៈប៊ុនធម្មបន្ទាប់មកនៅថ្ងៃទី12ខែមករាឆ្នាំ2022កម្លាំងការិយាល័យប្រឆាំងគ្រឿងញៀនបន្តស្រាវជ្រាវឈានដល់ការឃាត់ខ្លួនជនសង្ស័យម្នាក់ទៀតឈ្មោះមុំសាវីហេតុប្រុសអាយុ33ឆ្នាំមុខរបរមិនប្រាកដជាម្ចាស់គ្រឿងញៀននិងឆែកឆេរផ្ទះរបស់ជនសង្ស័យរកឃើញគ្រាប់កំភ្លើងវែងចំនួន7គ្រាប់ចំពោះវត្ថុតាំងដែលចាប់បានមានក្រាមពណ៌សចំនួន4កញ្ចប់ធំម្សៅម៉ត់ពណ៌សចំនួន2កញ្ចប់តូចថ្នាំគ្រាប់ពណ៌ផ្កាឈូកចំនួន250គ្រាប់ថ្នាំគ្រាប់ពណ៌បៃតងចំនួន200គ្រាប់ទូរស័ព្ទចំនួន2គ្រឿងបច្ចុប្បន្នជនទាំងពីរត្រូវសម្បត្តិកិច្ចកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបូងរាជធានីភ្នំពេញដើម្បីចាត់ការបន្តនាងខ្ញុំអេម៉ាពីផ្កាយញូ